ទី1ក្រោយការវះកាត់ឈាមវាហូរយើងមើលពេលហ្នឹងឈាមវាបាត់ហើយឈាមវាលែងសូវមានហើយប៉ុន្តែក្រោយបន្ទាប់មកទៀតវាហូរហូរមកពេលខ្លះទៅសកត់កន្លែងហ្នឹងឈឺត្រូវការបើកមួយសាទៀតបូមឈាមនឹងចេញទី1ទី2របួសក្រាជាស្រីគ្រប់ការវះកាត់ទាំងអស់គឺប្រឈមមុខនឹងការឆ្លងមេរោគ ចា៎ បាទឆ្លងមេរោគខ្ញុំអត់និយាយថាមេរោគពេទ្យមេរោគថ្លើមទេព្រោះអាហ្នឹងយើងងាប់មេរោគអស់ហើយមេរោគដូចអាមេរោគអាកាសយំដូចយើងមុតដៃទៅវាមានខ្ទុះមានអីលោកស្រី ចា៎ ការវះកាត់អាហ្នឹងភាគរយមានដែរប៉ុន្តែវាមានតិចវាតែងតែមានដែរទោះបីដល់ប្រទេសអភិវឌ្ឍក៏ដោយគឺតែមានហើយបងប្អូនលោកស្រីហើយនិងបងប្អូនទស្សនិកជនតែវះនៅណាក៏ដោយផលិតមេដៃទាំងអស់ ចា៎ មិនមែនថាផលិតមេដៃហ្នឹងយើងភ័យខ្លួនយើងការពារខ្លួនមិនមែនអញ្ចឹងទេចង់និយាយថាយើងព្រមទទួលយកនៅការធ្វើការវះកាត់ធ្វើការចោះហ្នឹងដោយគ្រូពេទ្យជាអ្នកផ្ដល់ជូននៅបច្ចេកទេសចំណេះជំនាញគ្រប់គ្រាន់សម្ភារៈគ្រប់គ្រាន់ប៉ុន្តែការជាសះស្បើយវាអាស្រ័យទៅលើអ្នកជំងឺម្នាក់ៗដែរ ចា៎ ខ្ញុំតែងតែឧទាហរណ៍ប្រាប់ថាប្រាប់បងប្អូនជីវរដ្ឋដែលមកពីគ្រោះថាអត់បាច់ឧទាហរណ៍អីច្រើនដែលយើងពិបាកស្មុគស្មាញអ្នកខ្លះលេបប៉ារ៉ាយើងណាអ្នកខ្លះលេបប៉ារ៉ាតែមួយគ្រាប់ ចា៎ ជជែកបាត់ឈឺអ្នកខ្លះទៅពីរគ្រាប់អញ្ចឹងវាអាស្រ័យលើខ្លួនយើងដែរ ចា៎ បាទទី1ទី2វះទៅវាប៉ះជាមួយអាស្រោមខួរយើងហ្នឹងវះហើយទឹកខួរឆ្អឹងខ្នងហូរចេញមកអាហ្នឹងក៏ជាការបរាជ័យនៃការវះកាត់ដែរប៉ុន្តែយើងនៅតែមានវិធីដោះស្រាយទាំងអស់បាទមួយទៀតអាស្រ័យលើកត្តាបងប្អូនអ្នកជំងឺដែរគាត់មានបញ្ហាឈឺប្រចាំកាយធ្ងន់ធ្ងរអត់បងប្អូនជាបរិបទខ្លះលេបថ្នាំបេះដូងផងថ្នាំពង្រាវឈាមផងអញ្ចឹងអត្រានៃការក្រោយការវះកាត់ក្រោយការចោះហ្នឹងអត្រាហូរឈាមក្រោយហ្នឹងវាមានច្រើនព្រោះគាត់ប្រើថ្នាំពង្រាវឈាមប៉ុន្តែធម្មតាក្រោយបងប្អូនដែលប្រើថ្នាំពង្រាវឈាមយើងតែងតែឲ្យគាត់ឈប់សិនណា ចា៎ ឈប់សិនឈប់មួយអាទិត្យឬក៏10ថ្ងៃសិនបានយើងដំណើរការនៃការចោះហ្នឹងបាទជារួមបើប្រៀបធៀបថាផលប្រយោជន៍នៃការចោះហើយការបើកធម្មតាចោះហ្នឹងវាល្អជាងហើយប៉ុន្តែក៏មិនមែនថាបើកហ្នឹងវាពិតជាអាក្រក់វាមិនមែនអញ្ចឹងទេគាត់ថាបើកវាមុខរបួសធំបាទវាត្រូវការកាត់ឆ្អឹងខ្លះកាត់សាច់ដុំជាងច្រើនប៉ុន្តែបើឲ្យថាវាខុសគ្នាដូចមេឃដែរវាមិនអញ្ចឹងទេបាទបើកន្លែងខ្លះក៏យើងនៅអនុវត្តការបើកនឹងដូចគ្នានឹងដែរ។